ជម្រាប សួរ ពុក ម៉ែ បង ប្អូន ប្រិយ មិត្ត ទាំង អស់ គ្នា ស្វាគមន៍ ជា ថ្មី មក កាន់ Channel SokhengReader Ronaldo តប បែប នេះ វិញ ភ្លាម ក្រោយ គេ សួរ ថា នរណា អាច គ្រប់ គ្រង បាល់ ទាត់ អនាគត បាន រវាង Haaland និង Mbappe ថ្មីៗ នេះ ខ្សែ ប្រយុទ្ធ Cristiano Ronaldo បាន បង្ហាញ ពី ការ យល់ ឃើញ របស់ ខ្លួន តាក់ទង ទៅ នឹង ការ ប្រកួត ប្រជែង រវាង កីឡាករ Erling Haaland និង Kylian Mbappe ដើម្បី ក្លាយ ជា កម្ពុជា កីឡាករ របស់ ពិភព លោក នា ពេល អនាគត យ៉ាង ណា មិញ ខ្សែ ប្រយុទ្ធ វ័យ ក្មេង ទាំង 2 រូប នេះ កំពុង តែ បង្កប់ ព្យុះ ភ្លៀង នៅ ក្នុង បាល់ ទាត់ ហើយ ពួក គេ ក៏ ត្រូវ បាន គេ ចាត់ ទុក ថា ជា កីឡាករ ដែល អាច ចូល ចំនួន តំណែង របស់ Ronaldo និង Lionel Messi ក្នុង នាម ជា កីឡាករ ចំនួន ថ្មី ផង ដែរ បន្តែ ប៉ុណ្ណោះ នៅ ពេល ត្រូវ បាន ស្នើ សុំ ឲ្យ ធ្វើ ការ វិនិច្ឆ័យ តម្លៃ ចំពោះ សមត្ថភាព របស់ Mbappe និង Haaland Ronaldo បាន និយាយ នៅ ក្នុង បទ សម្ភាសន៍ មួយ បន្ទាប់ ពី បាន ខ្លាច ជា ឯកអគ្គ រដ្ឋ ទូត របស់ Lionel ថា វា ពិបាក ក្នុង ការ ជ្រើស កីឡាករ ល្អ បំផុត ម្នាក់ នៅ ក្នុង ចំណោម ពួក គេ ណាស់ ប៉ុន្តែ ខ្ញុំ គិត ថា វា គួរ ឲ្យ រំភើប ណាស់ ដែល បាន ឃើញ កីឡាករ វ័យ ក្មេង ចំនួន ថ្មី ដូច ជា Haaland និង Mbappe កំពុង ឆ្ពោះ ទៅ កាន់ ចំណុច កំពូល មួយ រដ្ឋធានី ក្រុង ប៉ូទុយហ្គាល់ និយាយ បន្ត ទៀត ថា កីឡាករ ខ្លះ អាច ល្អ តែ 1 ឬ 2 រដូវ កាល ប៉ុណ្ណោះ ប៉ុន្តែ កីឡាករ ដែល អស្ចារ្យ ពិត ប្រាកដ គឺ ជា អ្នក ដែល បន្ត ធ្វើ វា ពី 1 រដូវ កាល ទៅ 1 រដូវ កាល ហើយ វា មិន មែន ជា រឿង ងាយ ស្រួល នោះ ទេ វា ត្រូវ ការ ការ ខិត ខំ ប្រឹង ប្រែង ច្រើន ហើយ ក៏ ត្រូវ មាន ការ បដិញ្ញា ចិត្ត ខ្ពស់ ផង ដែរ សូម បញ្ជាក់ ផង ដែរ ថា Mbappe នៅ តែ អាច ធ្វើ បាន ល្អ សម្រាប់ រដូវ កាល មួយ ផ្សេង ទៀត ដែល អាច រក បាន 26 គ្រាប់ និង អាស៊ីស បាន 7 លើក ផ្សេង ទៀត ពី ការ បង្ហាញ ខ្លួន 30 លើក ឲ្យ ក្រុម PSG រដូវ កាល នេះ ស្រាប់ ពេល Haaland សម្បញ្ចូល ទី បាន 25 គ្រាប់ អាស៊ី 8 លើក ផ្សេង ទៀត ពី ការ ចូល លេង 27 ប្រកួត ឲ្យ ក្រុម Dortmund រដូវ កាល នេះ ផង ដែរ កីឡាករ ឆ្នាំ Brazil 4 រូប ដែល មាន តម្លៃ លើ ទី ផ្សារ ដោះ ដោល ខ្ពស់ បំផុត នៅ ពេល បច្ចុប្បន្ន នៅ ពេល និយាយ ពី កីឡាករ Brazil អ្នក នឹង ស្រមៃ ឃើញ កីឡាករ ដែល មាន ភាព ស្និទ្ធ ស្នាល ជាមួយ បាល់ និង មាន បច្ចេកទេស លេង បាន ល្អ ហើយ កីឡាករ Brazil ជា ច្រើន តែង តែ ឈុន នៅ លេខ រៀង ចូល មុខ ក្នុង ចំណោម កីឡាករ សំខាន់ៗ នៅ ក្លឹប ធំៗ ជា ពិសេស នៅ តំបន់ អឺរ៉ុប និង មាន តម្លៃ នៅ លើ ទី ផ្សារ ដោះ ដោល ថ្លៃ ផង ដែរ ក្នុង អត្ថបទ នេះ សូម បង្ហាញ ឈ្មោះ កីឡាករ ដែល មាន តម្លៃ ផ្ទេរ ថ្លៃ បំផុត នៅ ឆ្នាំ 2021 ដែល ផ្អែក លើ ទិន្នន័យ ទទួល បាន ពី website Transfermarkt 1. Neymar ខ្សែ ប្រយុទ្ធ Neymar ដែល កំពុង លេង ឲ្យ ក្លឹប Yak Barang Paris Saint-Germain ស្ថិត នៅ ក្នុង លំដាប់ កីឡាករ ល្អ បំផុត លើ លោក នា ពេល បច្ចុប្បន្ន ដែល បាន បំបែក កំណត់ ត្រា ផ្ទេរ ពី ក្លឹប Barcelona កាល ពី ឆ្នាំ 2017 ក្នុង តម្លៃ បំបែក កំណត់ ត្រា ផ្ទេរ 222 លាន euro កីឡាករ វ័យ 29 ឆ្នាំ រូប នេះ ត្រូវ បាន រាប់ បញ្ចូល ក្នុង ចំណោម កីឡាករ ដែល មាន បច្ចេកទេស ញាក់ បាល់ និង បញ្ចប់ ទី បាល់ ល្អ ដែល គេ ឯ រក គ្រាប់ បាល់ បាន 86 គ្រាប់ ពី ការ បង្ហាញ ខ្លួន 113 ប្រកួត សម្រាប់ PSG ប៉ុន្តែ មាន មតិ រិះគន់ មួយ ចំនួន ថា គេ លេង ពុំទាន់ អស់ សក្តានុ ពល នៅ ឡើយ ទេ សម្រាប់ ក្លឹប Yak Barang មួយ នេះ បច្ចុប្បន្ន Neymar មាន តម្លៃ ទី ផ្សារ ប្រមាណ 110 លាន euro 2. Marquinhos បាន អភិវឌ្ឍ សមត្ថ ភាព បន្តិច ម្ដង រហូត បាន ក្លាយ ជា ខ្សែ ការពារ ឆ្នើម បំផុត មួយ រូប នា ពេល បច្ចុប្បន្ន ហើយ វា ជា រឿង ដែល មិន អាច ប្រកែក បាន ដែល យើង អាច ចាត់ ទុក គេ ជា ខ្សែ ការពារ កណ្ដាល ល្អ បំផុត មួយ រូប នៅ Ligue 1 គេ ជា កីឡាករ ស្នូល មួយ រូប នៅ PSG ក្រោយ ផ្ទេរ មក កាន់ ទឹកដី Parc des Princes នៅ ឆ្នាំ 2013 ពី ក្លឹប Italy Roma ហើយ បច្ចុប្បន្ន គេ គឺ ជា អ្នក ដឹក នាំ មិត្ត រួម ក្រុម នៅ លើ ទី លាន ប្រកួត ក្រោម ការ បង្វឹក ដោយ លោក Mauricio Pochettino ដើម្បី ទី ផ្សារ របស់ Marquinhos នៅ ឆ្នាំ 2021 នេះ ត្រូវ បាន ប៉ាន់ ប្រមាណ 70 លាន euro ក្នុង វ័យ ត្រឹម 26 ឆ្នាំ រដ្ឋធានី ក្រុម រុក នេះ ត្រូវ បាន រំពឹង ថា អាច នាំ PSG ឈ្នះ ជើង ឯក UEFA Champions League មុន ពេល គេ ចាក់ ចេញ ពី ក្លឹប Yak Barang មួយ នេះ 3. Casemiro ដែល មាន រហស្ស សម្ងាត់ ថា The Tank ឬ រត់ ក្រោះ អាច និយាយ បាន ថា ជា ខ្សែ បម្រើ ការពារ ដល់ ឆ្នាំ មួយ រុក នៅ លើ លោក និង ជា ជម្រើស ដែល ពិបាក មើល រំលង នៅ Real Madrid ក៏ ដូច ជា នៅ ក្រុម ជម្រើស ជាតិ Brazil កីឡាករ វ័យ 29 ឆ្នាំ រុក នេះ បាន ដើរ តួ យ៉ាង សំខាន់ ក្នុង ការ ជួយ ក្រុម Atletico ក្រុង ជើង ឯក Champions League 4 លើក ក្នុង ចន្លោះ រយៈ ពេល 5 ឆ្នាំ និង បន្ត ស្ថិត ក្នុង ជម្រើស មិន អាច ខ្វះ បាន សម្រាប់ ក្រុម ដែល បង្វឹក ដោយ លោក Zinedine Zidane ផង ដែរ Casemiro មាន តម្លៃ ទី ផ្សារ ដោះ ដោល 70 លាន euro ដូច Marquinhos ដែរ 4. Alisson អ្នកចាំទីដំបូងនៃរកគ្រាប់បាល់បញ្ចូលទីក្នុងប្រវត្តិសាស្ត្ររបស់ Liverpool នៅ Premier League ហើយគេក៏ជាកីឡាករ Brazil មានតម្លៃខ្ពស់បំផុតមួយរូបផងដែរពលគឺ65លាន euro អតីតកីឡាករ Roma រូបនេះបានបន្តក្តីសង្ឃឹមសម្រាប់ Liverpool នៅក្នុងការប្រជែងកៅអី Top 4នៅ Premier League ដែលបានតែបញ្ចូលទីគ្រាប់បាល់ជាជំនះនៅនាទីទី 90+5 លើ West Brom ដែលលទ្ធផល 1-2 កាលពីចុងសប្តាហ៍កន្លងទៅទូអស់ឱកាសក្នុងការប្រជែងពីរង្វាន់សម្រាប់ក្រុមលោក Jurgen Klopp នៅរដូវកាលនេះប៉ុន្តែអ្នកចាំទីវ័យ28ឆ្នាំនៅតែត្រូវបានរំពឹងថានឹងជួយរួមចំណែកប្រជែងពីរង្វាន់នានានៅរដូវកាលក្រោយសូមបញ្ជាក់ថាតម្លៃទីផ្សាររបស់កីឡាករត្រូវបានកំណត់ផ្អែកលើទម្រង់លេងអាយុរយៈពេលកិច្ចសន្យានិងកត្តាសំខាន់មួយចំនួនផ្សេងទៀត Cavani សុទ្ធបាល់ចូលទីចម្ងាយជាង30ម៉ែត្រមកអ្នកគ្រប់គ្រងតែមិនអាចយក3ពិន្ទុជូន Man UEdison Cavani បានស្វាគមន៍អ្នកគាំទ្រត្រឡប់មកទឹកដី Old Trafford ជាថ្មីក្នុងការប្រកួត Premier League ដោយការសុទ្ធបាល់ជាង30ម៉ែត្របញ្ចូលទីប៉ុន្តែ Manchester United មិនអាចធានាបាន3ពិន្ទុពីការប្រកួតនោះឡើយក្រោយបានត្រឹមស្មើ Fulham 1-1
អ្នកគាំទ្រនៅ Premier League មិនត្រូវបានអនុញ្ញាតឲ្យចូលរួមទស្សនាការប្រកួតដោយផ្ទាល់នោះទេចាប់តាំងពីខែមីនាឆ្នាំ2020មកលើកលែងតែក្លឹបមួយចំនួនកាលពីខែធ្នូដែលបានទទួលអ្នកគាំទ្រខ្លះមុនពេលរដ្ឋាភិបាលអង់គ្លេសប្រកាសឲ្យបិទកីឡាដ្ឋានមិនឲ្យពួកគេចូលទស្សនាម្ដងទៀតហើយកាលពីយប់ថ្ងៃអង្គារនេះអ្នកគាំទ្រ Man U 10,000 នាក់ត្រូវបានអនុញ្ញាតឲ្យមកចូលរួមទស្សនាការប្រកួតនៅកីឡាដ្ឋាន Old Trafford ជាសាក្សីដែលបានឃើញផ្ទាល់ភ្នែកនៅក្របបាល់ដែលសុទ្ធពីចម្ងាយដោយផ្ទាល់ម្ចាស់លេខ7 Cavani នៅ15នាទីដំបូងនៃការប្រកួតទោះយ៉ាងណាក្តីក្រុមរបស់លោកអូឡេកាន់ដឺសុកជាទទួលបានតែមួយពិន្ទុប៉ុណ្ណោះពីការប្រកួតនោះបន្ទាប់ពីកីឡាករចូប្រៃអិនរបស់ Fulham រកបានក្របបាល់តាមស្មើពីការកាត់បញ្ជូនបានយ៉ាងល្អពី Bobby Decordovaret Spurs កំពុងកំណត់យកខ្សែប្រយុទ្ធឆ្នាំនៃ PL 2រូបនេះមកចំនួនកន្លែង Kane ដែលកំពុងស្នើសុំចេញយោងតាមរបាយការណ៍ចុងក្រោយបានបង្ហាញថាក្រុមថតធំៗ Hotspur កំពុងត្រៀមខ្លួនជាមួយការចាក់ចេញរបស់ខ្សែប្រយុទ្ធ Harry Kane រដូវក្តៅខាងមុខនេះជាក់ស្ដែងនេះបើតាមការបញ្ជាក់ពី Sport Mail ថ្មីៗនេះបានបង្ហាញឲ្យដឹងថា Kane កំពុងស្នើសុំក្លឹបដើម្បីចាក់ចេញនៅពេលទីផ្សារដោះដូរកីឡាករបានដំណើរការឡើងវិញគណៈប្រធានក្លឹបលោក Daniel Levy នឹងយល់ព្រមទទួលយកសំណើនេះផងដែរមិនតែប៉ុណ្ណោះកាសែតខាងលើបានបញ្ជាក់ទៀតថាក្រុម Spurs បានកំណត់យកខ្សែប្រយុទ្ធឆ្នាំរបស់ក្រុមត្រកូល Manchester ទាំងពីរដែលមានដូចជាកីឡាករ Gabriel Jesus និង Anthony Martial ដែលពួកគេគិតថាស័ក្តិសមសម្រាប់តំណែងមួយនេះលើពីនេះតារាឆ្នាំរបស់ក្រុម Dockman កីឡាករ Erling Haaland ក៏ជាជម្រើសមួយសម្រាប់ក្រុម Spurs ផងដែរប៉ុន្តែដោយសារតែការទាមទារថ្លៃពលកម្មប្រមាណ 350,000 pound ក្នុងមួយសប្តាហ៍ទើបធ្វើឲ្យក្លឹបនៅ Premier League មួយនេះមានភាពស្ទាក់ស្ទើរដើម្បីផ្តល់ជូនតាមManchester City ត្រៀមចេញសហ៊ុយថ្លៃធ្វើដំណើរជូនអ្នកគ្រប់គ្រងនៅវគ្គបដិប្រត UCL មកចាក់ក្លឹប Manchester City លោក Segment Su នឹងចំណាយថ្លៃធ្វើដំណើរសម្រាប់អ្នកគ្រប់គ្រងក្រុម Mickey សម្រាប់ការចូលរួមទស្សនាវគ្គបដិប្រត UEFA Champions League ក្រុមជើងឯ Premier League ទទួលបាន 6,000 សម្បត្តិសម្រាប់អ្នកគ្រប់គ្រងរបស់ពួកគេក្នុងការប្រកួតទល់នឹង Chelsea នៅថ្ងៃទី29ខែឧសភានៅកីឡដ្ឋានរបស់ក្លឹប Porto ការធ្វើបែបនេះរួចក្លឹប Man City ចង់ជួយសម្រាប់បន្ទុកដល់អ្នកគ្រប់គ្រងព្រោះមានការប៉ះពាល់ពីការរីករាលដាលនៃជំងឺ COVID-19 ដោយសារវិធានការទប់ស្កាត់ COVID រដ្ឋាភិបាលប៉ូទីហ្គាល់បានប្រកាសថាអ្នកគ្រប់គ្រងដែលមកចូលរួមទស្សនាការប្រកួតត្រូវធ្វើដំណើរចេញនឹងចូល24ម៉ោងប្រសិនបើពួកគេមកពីអង់គ្លេសក្រុមដែលទើបក្លាយជាជើងឯកលីគកំពូលអង់គ្លេសរដូវកាលនេះបានឈានដល់វគ្គប្រកួត Champions League ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ពួកគេជាបង្ហាញពីពេលវេលាសល់ល្មមដែលត្រូវជួស្បែកជើងពីបាល់ទាត់ខ្សែបម្រើឆ្នាំជេមរ៉ូទ្រីហ្គេសរបស់ក្លឹប Everton នឹងឈានដល់វ័យ30ឆ្នាំនៅខែកក្កដាខាងមុខបានបង្ហាញតម្រុយថានៅសល់ពេលមិនយូរទៀតទេគេនឹងចូលនិវត្តន៍ពីអាជីពកីឡាករបាល់ទាត់ព្រោះមិនចង់លេងដល់អាយុចាស់ពេកឡើយកីឡាករជនជាតិកូឡុំប៊ីរូបនេះនៅតែបង្ហាញតម្រង់លេងបានល្អនៅពេលបច្ចុប្បន្នដែលគេអាចរកគ្រាប់បាល់6គ្រាប់ក្នុងការចូលរួមរដូវកាលដំបូងនៅទឹកដី Goodison Park និងសម្រាប់ខ្លួនបានយ៉ាងល្អនៅ Premier Leagueកិច្ចសន្យារបស់ Jam និងអសពលភាពនៅឆ្នាំ2022ជាមួយនឹងជម្រើសបន្ថែម12ខែតទៅមុខទៀតប៉ុន្តែសម្រាប់រូគីផ្ទាល់គេមិនចង់លេងដល់អាយុ30ក្រាស់នោះទេអតីតខ្សែបម្រើរៀលម៉ាឌ្រីដរូបនេះបាននិយាយថាខ្ញុំមិនអាចប្រាប់អ្នកបានទេថាខ្ញុំនឹងចូលនិវត្តន៍នៅឯណាខ្ញុំគិតថាវាមិនយូរពេកនោះទេព្រោះខ្ញុំមិនចង់លេងឡើយពេលដែលខ្ញុំមានវ័យចាស់ពេកសម្រាប់បច្ចុប្បន្នខ្ញុំចង់រីករាយជាមួយវាឲ្យច្រើនបំផុតតាមដែលអាចធ្វើទៅបានខ្ញុំចង់រៀនសូត្រចង់ជួយកីឡាករវ័យក្មេងកីឡាករមួយចំនួនដែលមានអាយុ30ឆ្នាំឡើងទៅមានពេលតិចណាស់ដែលត្រូវបន្តអាជីពទៅមុខទៀតមិនលក់ឲ្យតម្លៃដើមទេបារីលចង់បានអតីតកីឡាកររូបនេះទៅវិញគឺត្រូវការតម្លៃខ្លួនប៉ុណ្ណោះក្លឹបរៀលម៉ាឌ្រីដត្រូវបានរកគេរីកាថាកំពុងចាប់អារម្មណ៍នាំយកអតីតកីឡាករមួយរូបរបស់ខ្លួនត្រឡប់មកវិញនោះគឺខ្សែការពារស្លាប់អាក្រាប់ហាគីមីដែលបច្ចុប្បន្នជាកីឡាករជាប់កុងត្រានៅក្លឹបអាណាព្យាបាលអ៊ីនទើរមីឡានខ្សែការពារឬខ្សែបម្រើស្លាប់រូបនេះត្រូវបានរៀលលក់ឲ្យអ៊ីនទើរកាលពីខែកញ្ញាឆ្នាំ2020នៅតម្លៃផ្ទេរ45លានអឺរ៉ូកាលនោះហាគីមីមិនសូវបានលេងជាប់លាប់នៅសាច់សរឡើយហើយគេបានផ្ទេរនៅលក្ខខណ្ឌខ្ចីជើងទៅ Dockman មុនត្រឡប់មកវិញត្រូវបានរៀលម៉ាឌ្រីដលក់ទៅឲ្យអ៊ីនទើររយៈពេលជាង1ឆ្នាំជាមួយក្លឹបអ៊ីតាលីហាគីមីគេបង្ហាញខ្លួនបាន44ប្រកួតរកបាន7គ្រាប់និងអាស៊ី10លើកហើយក៏ជាចំណែកសំខាន់ដែលជួយឲ្យអ៊ីនទើរឈ្នះពានស៊េរីអេនៅរដូវកាល2020-2021យ៉ាងណាពេលនេះរៀលហាក់ចង់បានគេត្រឡប់ទៅក្លឹបវិញហើយតែតាមរបាយការណ៍ពីកាស៊ីអូមើកាតូចុះផ្សាយថាអ៊ីនទើរត្បិតប្រើគេបាន1ឆ្នាំហើយក៏ដោយតែតម្លៃខ្លួនរបស់គេមិនចុះឬស្មើដាបទៅទេពលគឺសុំចំណេញពីលើ5លានអឺរ៉ូនោះគឺ50លានអឺរ៉ូប្រសិនជារៀលចង់បានMason Mount ជាបុគ្គលទី54ជាប់ឈ្មោះកីឡាករឆ្នាំប្រចាំរដូវកាល2020-2021របស់ក្លឹប Chelsea ខ្សែបម្រើប្រយុទ្ធ Mason Mount ជាបុគ្គលទី54បានឈ្នះពានរង្វាន់កីឡាករឆ្នាំប្រចាំរដូវកាល2020-2021ប្រចាំក្លឹប Tottenham Chelsea ដែលស្ថិតក្នុងលីកអង់គ្លេស Premier League ដែលជាការបោះឆ្នោតជ្រើសពីសំណាក់ក្រុមអ្នកគាំទ្ររបស់ក្លឹបតែម្ដងនេះបើតាមការចេញផ្សាយដោយគេហទំព័រផ្លូវការរបស់ក្លឹបនៅថ្ងៃទី18ខែឧសភាឆ្នាំ2021Mason Mount បានឈ្នះពានកីឡាករឆ្នើមប្រចាំក្លឹប Chelsea Men's Team Player of the Year Award 2020-2021 នឹងត្រូវបានទទួលពានរង្វាន់នេះក្នុងចំណោមរវាង Chelsea ប៉ះគូប្រជែង Leicester City សប្តាហ៍ទី37ជើងទី2នៃកីឡាដ្ឋាន Stamford Bridge
គណៈក្រុមអ្នកគ្រប់គ្រងក៏អាចនឹងមានសិទ្ធិចូលរួមទស្សនាការប្រកួតវិញផងដែរចាប់តាំងពីខែធ្នូឆ្នាំ2020មកបានឈ្នះពាននេះបន្ទាប់ពីទទួលបានការបោះឆ្នោតជាច្រើនពីសំណាក់អ្នកគ្រប់គ្រងក្នុងរយៈពេល9ខែមកនេះគ្រាដល់រដូវកាលនេះកីឡាករដែលមានវ័យ22ឆ្នាំសញ្ជាតិអង់គ្លេសសុទ្ធបាន9គ្រាប់និងតែងធ្វើបានល្អក្នុងការប្រកួតធំធំរបស់ក្លឹបទាំងលីកនិងក្របខ័ណ្ឌអឺរ៉ុបកម្មវិធីប្រកួតរបស់ Chelsea នៅសប្តាហ៍ទីប្រកួតទៀតនឹងបានបញ្ចប់រដូវកាលនេះដែលត្រូវជួបអាស្តុនវីឡាចុងក្រោយគេមុនប្រកួតវគ្គផ្ដាច់ព្រាត់ Champions League ត្រូវជួបជើងឯកលីកអង់គ្លេស Manchester City នៅថ្ងៃទី29ខែឧសភាឆ្នាំ2021សូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង